Okay, hello everyone សួស្តីគុណៗទាំងអស់គ្នាអញ្ចឹងថ្ងៃហ្នឹងគឺយើងមករៀនពីមេរៀនថ្មីតាក់ទងទៅនឹងការបញ្ចេញសំឡេងទៀតហើយណាចាអញ្ចឹងគឺនេះគឺជាមេរៀនចុងក្រោយនៃការបញ្ចេញសំឡេងដែលមាន Magic E ហ្នឹងអញ្ចឹងយើងបានរៀន Magic E sound A Magic E sound I Magic E sound O អញ្ចឹងឥឡូវហ្នឹងយើងដល់មេរៀន Magic E sound U វិញម្ដងអញ្ចឹងទាំងអស់ហ្នឹងគឺសុទ្ធតែជាសំឡេងស្រៈ A E I O U ចាអញ្ចឹង U នេះគឺចុងក្រោយគេយើងរៀន Magic E sound U អញ្ចឹងគឺវាដូចលើកមុនអញ្ចឹងបើសិនជាវាមាន E នៅខាងចុងកតុយអញ្ចឹងណាអញ្ចឹងគឺអក្សរ U ហ្នឹងគឺវា sound U ហ្មងគឺវាសំឡេង U ហ្មងវាជាអក្សរ U ហើយវាមានសំឡេង U ទៀតចាអញ្ចឹងឧទាហរណ៍ដូចនៅនេះចឹងនេះបើ US ណា US នេះគឺ us អញ្ចឹង us អញ្ចឹងវាទៅជា U នេះវាទៅជាខ្យល់អីវិញអញ្ចឹងទៅជាខ្យល់us និង s us ចាអញ្ចឹងអានឹង us ប៉ុន្តែបើសិនជាវាមាន e នៅខាងចុងនេះវិញខ្យល់ U នេះវាទៅជា U អញ្ចឹងវាទៅជា use អញ្ចឹង U ណាចាអញ្ចឹងអានេះគឺអក្សរ U មែនប៉ុន្តែសំឡេងវាអញ្ចឹងអានេះវាវាអក្សរ U ប៉ុន្តែសំឡេងដោយសារវាអត់មាន E ទេអញ្ចឹងអានេះដល់ពេលវាមាន E នៅខាងចុងកតុយអញ្ចឹង U នេះគឺវាអក្សរ U ហើយសំឡេង U ទៀតអញ្ចឹង use ចាអញ្ចឹងណាអញ្ចឹងដូចមុនដែរអញ្ចឹងណាចាអញ្ចឹងគឺយើងមកមើលទាំងអស់គ្នាថាតើមានពាក្យអីខ្លះដែលមានអក្សរ E នៅខាងចុងអញ្ចឹងហើយមាន U នៅខាងក្នុងនឹងអញ្ចឹងហើយវាធ្វើឲ្យអក្សរ U ហ្នឹងវាជាអក្សរ U ហើយវាមានសំឡេង U ទៀតអូខេអញ្ចឹងអានេះគឺកូនដែលលេងហ៎នេះដែលលេងហ៎ជួនកាលវាមាន ABC ជួនកាលវាមានពណ៌ក្រហមពណ៌លឿងពណ៌សអីញ្ចឹងណាកូនដែលលេងហ៎នេះអាហ្នឹងអញ្ចឹងអាហ្នឹងគេហៅថា cube ចឹង C កន្លែងនេះគឺខខ្យល់ខ U អានេះ Q cube ចាអញ្ចឹងអាហ្នឹងគឺ cube ហើយអានេះគឺសំឡេង U ខ U Q cube នេះអាហ្នឹងគេហៅ cube នេះតមកទៀតនេះកូនស្គាល់ទេអានេះគេកូននេះអាហ្នឹងផ្លុំបានណាហើយអាហ្នឹងគឺជាឧបករណ៍តន្ត្រីរបស់ខ្មែរយើងដែលយើងហៅថាខ្លុយគេយកមកផ្លុំឲ្យវាជាឧបករណ៍ខ្មែរយើងខ្លុយអញ្ចឹងខ្លុយភាសាអង់គ្លេសហៅថា flute អញ្ចឹងអានេះ f ហ្នឹងខ្យល់ f l នេះខ្យល់ l fl ដល់ពេលអានេះ u នេះខ្យល់ u អញ្ចឹង flute t នេះខ្យល់ th E នេះមានខ្យល់ទេប៉ុន្តែវាធ្វើឲ្យអក្សរ U នេះវាមានសំឡេង U ចាអញ្ចឹងគឺ f l fl និង U flute thមួយទៀត flute ចាអញ្ចឹង flute ខ្លុយអូខេមួយទៀតគឺអានេះអីគេនេះកូនខែគេនេះខែមិថុនាចាខែមិថុនាអញ្ចឹងខែមិថុនាភាសាអង់គ្លេសហៅថា June អញ្ចឹង J នេះគឺខ្យល់ចនេះ U ខ្យល់ U ជូ N នេះខ្យល់ N June អញ្ចឹង June គឺខែមិថុនា June អូខេមួយទៀតគឺអានេះគេកូននេះធូបបំពង់នេះធូបគឺបើប្រាប់ថាបំពង់ណានេះអាហ្នឹងគឺបំពង់ហើយអញ្ចឹងធូប T ខ្យល់th អានេះ U ខ្យល់ U ធូអញ្ចឹងអានេះ T U ធូដល់ពេលឲ្យមានអានេះគឺ B នឹងខ្យល់ អញ្ចឹង tube ចាអញ្ចឹងអាហ្នឹងធូបគឺបំពង់អូខេដល់ពេលអានេះគឺនេះមិញនៅលើនេះអញ្ចឹង use ហ្នឹងគឺបើប្រាប់ថាប្រើប្រាស់ប៉ុន្តែនៅក្នុងរូបនេះគឺគាត់កំពុងតែប្រើប្រាស់អីគេនេះ teacher ធ្លាប់បរៀនដែរអានេះគេហៅអីគេកូនអាហ្នឹងគេហៅថា computer ចា computer teacher ធ្លាប់បរៀនកូនហើយកុំព្យូទ័រអញ្ចឹងកុំព្យូទ័រហ្នឹងគឺកុំព្យូទ័របើប្រាប់ថាកុំព្យូទ័រហ្នឹងឯងអញ្ចឹង use នេះគឺប្រើប្រាស់ហើយកុំព្យូទ័រនេះគឺ
computer អញ្ចឹងប្រើប្រាស់ computer គាត់កំពុងតែប្រើប្រាស់ computer អូខេ teacher អានឲ្យកូនស្ដាប់ម្ដងទៀត cube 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 flute flute ខ្លុយ June June ខែមិថុនា tube tube ធូបបំពង់ use use ប្រើប្រាស់អូខេអញ្ចឹងឥឡូវយើងមកមើលអំណាចទាំងអស់គ្នាថាតើគេនិយាយពីអីគេខ្លះអូខេអញ្ចឹងអំណាចនេះគឺគេនិយាយនេះមានកូន the girl and the boy the girl said hi ណាងចាអញ្ចឹងសួស្ដីណាងអញ្ចឹងគាត់ឈ្មោះណាងកូនប្រុសនេះគាត់ឈ្មោះណាងថាសួស្ដីណាង when is your birthday when is your birthday អញ្ចឹង birthday គេកូនទីធ្លាប់រៀនដែរ birthday គឺថ្ងៃខួបកំណើត when ពេលដែលគេសួរថា when គឺគេសួរថាពេលណាអញ្ចឹងគឺគេសួរថា your នេះគឺរបស់អ្នកអញ្ចឹងគាត់សួរថាតើថ្ងៃកំណើតរបស់អ្នកគឺពេលណាចាថ្ងៃកំណើតរបស់អ្នកគឺពេលណាអញ្ចឹងទៅគាត់និយាយថា hi Marie hi Marie អញ្ចឹងកូនស្រីនេះឈ្មោះ Marie the girl's name Marie គាត់និយាយថាសួស្ដី Marie my birthday is in June my birthday is in June អញ្ចឹងមិញ June នេះគេកូន June ខែមិថុនាអញ្ចឹងគាត់ថាថ្ងៃកំណើតរបស់ខ្ញុំគឺនៅខែមិថុនាចាអញ្ចឹងចុះថ្ងៃកំណើតកូនទាំងអស់គ្នាវិញនៅក្នុងខែណាកូនចាំប្រាប់ picture មកនៅក្នុងខែណាអូខេអញ្ចឹងបន្តមកទៀតគាត់សួរថា what date is your birthday what date is your birthday អញ្ចឹង what នេះគេសួរសំណួរថាអ្វី date នេះគឺថ្ងៃខែថ្ងៃច្រឡំdate នេះគឺថ្ងៃ date នេះគឺថ្ងៃហើយyour birthday ថ្ងៃកំណើតរបស់អ្នកអញ្ចឹងគាត់សួរថាតើថ្ងៃណាជាថ្ងៃកំណើតរបស់អ្នកអញ្ចឹងកន្លែងនេះគឺគេគ្រាន់តែសួរថាពេលណាឯងអញ្ចឹងពេលគេសួរពេលណាយើងឆ្លើយតែខែក៏បានដែរប៉ុន្តែពេលគេចង់ដឹងថ្ងៃហ្មងណាអញ្ចឹងកូនប្រាប់ទាំងថ្ងៃទាំងខែគេមកអញ្ចឹងគាត់ថា my birthday is on 5th June អញ្ចឹងគឺអីគេ 5th June គឺខែថ្ងៃទី5ខែមិថុនា and you ចុះអ្នកវិញអូខេអញ្ចឹងទៅគាត់ថា my birthday is on 9th June អញ្ចឹងគាត់ថាថ្ងៃកំណើតរបស់ខ្ញុំគឺនៅថ្ងៃទីគេនេះថ្ងៃទី9ខែមិថុនាអញ្ចឹងមិនដែរនេះចិត្តគ្នាគាត់ថ្ងៃទី5គាត់ថ្ងៃទី9ចិត្តគ្នាមែនតើអញ្ចឹងទៅគាត់ថា Did you get anything for your birthday Did you get anything for your birthday អញ្ចឹងគាត់សួរថាតើអ្នកបានទទួលនេះ get នេះទទួល anything ហ្នឹងគឺអ្វី your birthday អញ្ចឹងគាត់សួរថាតើអ្នកបានទទួលអីគេខ្លះសម្រាប់ថ្ងៃខួបកំណើតរបស់អ្នកចាតើអ្នកទទួលបានអ្វីខ្លះសម្រាប់ថ្ងៃខួបកំណើតរបស់អ្នកអញ្ចឹងទៅគាត់ឆ្លើយថា Yes I got a puzzle cube and I play with it every day Yes ចា got នេះគឺបានទទួល puzzle cube នេះគឺនេះអាហ្នឹងគេហៅ puzzle cube នេះគឺជាអា cube ដែលគេដាក់ចូលគ្នាអញ្ចឹងណានេះ puzzle cube and I play អញ្ចឹង play គេកូន play លេងជាមួយវា every day គឺប្រភេទថាជារៀងរាល់ថ្ងៃអញ្ចឹងគាត់ថាគាត់ទទួលបានអា cube នេះហើយលេងជាមួយវាជារៀងរាល់ថ្ងៃហើយទៅកូនប្រុសនេះ the boy said I got a flute and I play it every day too អញ្ចឹងគាត់ថា flute អីគេកូនគឺខ្លុយហើយនេះគាត់ថាខ្ញុំក៏បានទទួលខ្លុយមួយ flute ខ្លុយមួយហើយខ្ញុំលេងជាមួយវាជារៀងរាល់ថ្ងៃដែរធូរនឹងដែរចាអញ្ចឹងគាត់លេងជាមួយវារាល់ថ្ងៃដែរចាអញ្ចឹងគឺ teacher អានឲ្យកូនស្ដាប់ម្ដងទៀត Hi Nang when is your birthday Hi Marie my birthday is in June What date is your birthday My birthday is on 5th June and you My birthday is on 9th June. Did you get anything for your birthday? Yes, I got a puzzle cube and I play with it every day. I got a flute and I play it every day too. ចាអញ្ចឹងនេះគឺជាការសន្ទនារវាងណាងហើយនិងម៉ារីគាត់និយាយពីថ្ងៃខួបកំណើតរបស់គាត់ហើយគាត់ប្រើពាក្យ
để dương ban riêng mình nâng để miên magic ý hay nâng sound you nâng trà chẳng cứ côn cọt bị từng on đi chỗ hay côn bọ phé hay côn cọt xong từ này từng on đi chỗ hay côn bọ phé đi kia hai bởi tao mà tiết cứ đôi lực môn chẳng côn rọc bị ná để miên so you nơi cả đà nâng hà so y nơi hàng trông nâng á để miên magic ý sound you nâng á cứ côn hổ bị nâng máu hay ở ban pram để côn thọp riêng á trà bờ sân chỉ con học ban mán con nhỏ thì cho phần năng máu bị để con thọp hiến hay miên magic e sound you chẳng okay okay so goodbye everyone see you later bye bye